គម្រោងអភិវឌ្ឍន៍ទំនប់អាងទឹកលេខ2សម្រេចការសាងសង់បាន40%។ គម្រោងអភិវឌ្ឍន៍ទំនប់អាងទឹកលេខ2អាចមានសមត្ថភាពស្តុកទឹកបានប្រមាណ860លានម៉ែត្រគូប និងក្លាយជាអាងស្តុកទឹកដែលធំជាងគេនៅកម្ពុជា មានទីតាំងស្ថិតនៅលើស្ទឹងប្រមោយ ឃុំរកា ស្រុកភ្នំក្រវាញ ខេត្តពោធិ៍សាត់។ ទំនប់អាងទឹកលេខ2នឹងផ្ដល់នូវអត្ថប្រយោជន៍សំខាន់ៗមួយចំនួនរួមមាន ទី1អាចស្តុកទឹកបាន860លានម៉ែត្រគូប និងអាចស្រោចស្រពលើផ្ទៃដីចំនួន262,500ហិកតា ដែលនឹងផ្ដល់ទឹកប្រើប្រាស់គ្រប់គ្រាន់ ពង្រីកវិសាលភាពវិស័យកសិកម្ម បន្ថែមទាំងរដូវប្រាំងនិងរដូវវស្សា។ ទី2កាត់បន្ថយបាននូវការជន់លិចលង់នៅផ្នែកខាងក្រោមតំបន់ក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់ ដែលតែងតែបង្កគ្រោះមហន្តរាយកន្លងមក។ ទី3បញ្ជាបាននូវការខូចខាតប្រព័ន្ធធារាសាស្ត្រនិងហេដ្ឋារចនាសម្ព័ន្ធនានាដែលបណ្ដាលមកពីទឹកជំនន់ និងទី4ក្លាយជាតំបន់ទេសចរធម្មជាតិដែលមានសក្តានុពល។ គិតត្រឹមចុងខែវិច្ឆិកាឆ្នាំ2025 គម្រោងនេះសម្រេចបានប្រមាណ40% ដោយបានចាប់ផ្ដើមអនុវត្តក្នុងខែមករាឆ្នាំ2025 ហើយគ្រោងបញ្ចប់នៅក្នុងខែធ្នូឆ្នាំ2027។